កសុកឌីជេក្តាប់ចោតជាសំណួរថាយករឿងនេះមកបង្វែរសាច់រឿងតំបន់ត្រីកោណអភិវឌ្ឍ CLV ទៅវិញគណៈអ្នកសិល្បៈភាគច្រើនមិនសូវនិយាយរឿងរ៉ាវតាក់ទងនឹងសង្គមជាតិបើក្រឡេកមកមើលឌីជេក្តាប់ហាក់មានភាពក្លាហានដែលពេលខ្លះលោកបានបញ្ចេញមតិលើកឡើងជាចម្ងល់នៅលើបណ្ដាញសង្គមយ៉ាងរសើបទៅវិញយ៉ាងណាមិញក្នុងថ្ងៃនេះគេសង្កេតឃើញមានមហាជនភាគច្រើនមិនថាអ្នកលេងបណ្ដាញសង្គមឬអ្នកសិល្បៈនោះទេដែលម្នាក់ម្នាក់បានបង្ហាញការមិនពេញចិត្តក្រោយឃើញតារាងតម្លៃនៅប្រាសាទអង្គរវត្តពីសំណាក់អាជ្ញាធរជាតិអប្សរាដោយម្នាក់ម្នាក់បានបញ្ចេញមតិយោបល់ទៅតាមការយល់ឃើញរៀងៗខ្លួនបើក្រឡេកមកមើលឌីជេក្តាប់ហាក់មិនចាប់អារម្មណ៍ចំពោះរឿងនេះទេលោកបើជាលើកជាសំណួរដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ចូលទៅខមមិនវេកញែកជាហោហែឌីជេមិត្តល្អិតរូបនេះបានបង្ហោះសារសំណេរខ្លាំងថាចយៈយកអង្គរមកបង្វែររឿង4ខេត្តម៉ែនក៏អីសំណួររបស់ឌីជេក្តាប់ក៏ទទួលបានការខមមិនគាំទ្រនិងប្រសើរពីភាពវៃឆ្លាតរបស់លោកតែក៏មានអ្នកខ្លះដាស់តឿនមិនចង់ឲ្យលោកលើកឡើងជាសំណួរបែបនេះឡើយឌីជេក្តាប់ត្រូវបានគេស្គាល់ថាជាតារារ៉េបដែលមានប្រជាប្រិយភាពម្នាក់ដែលកាលពី10ឆ្នាំមុនលោកក៏ជាអ្នកនិពន្ធបទចម្រៀងដែលមានទេពកោសល្យម្នាក់ដែរប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះឌីជេក្តាប់ហាក់មិនសូវមានឈ្មោះបោះសម្លេងនៅក្នុងពិភពសិល្បៈដូចមុនស្របពេលតារាវ័យក្មេងសកលក្រោយរីកដុះដាលជាបន្តបន្ទាប់តែយ៉ាងណាតារារូបនេះនៅតែបន្តអាជីពនេះដដែលចុងក្រោយនេះដូចជាក្តាប់ក៏កាន់តែទទួលបានការពេញចិត្តពីអ្នកលេងបណ្ដាញសង្គម Facebook ក្រោយពីលោកចូលចិត្តចែករំលែករឿងមានប្រយោជន៍មួយចំនួនដែលតារាក្នុងសិល្បៈភាគច្រើនមិនសូវហ៊ាននិយាយ។